ាក៏មានផងជំរាបសួរពុកម៉ែបងប្អូនជាទីមេត្រីថ្ងៃនេះខ្ញុំយកមុខម្ហូបឆាគ្រឿងក្តាមនេះបងប្អូនក្តាមស្រែក្តាមស្រែក្តាមម៉ែបងប្អូនមានបងប្អូននេះក្តាមយើងឆាគ្រឿងបងប្អូនไหนอีน่าใหญ่ที่ก็เตี้ยหรอ
I
សូមថ្លែងអំណរគុណចំពោះបងប្អូនដែលបានទស្សនានៅខ្សែវីដេអូនេះចង់ទៅខ្មែរមហូបខ្មែរស្ត្រីមេផ្ទះខ្មែរសូមអរគុណសូមជូនពរបងប្អូនជួបតែសេចក្តីសុខសេចក្តីចម្រើនប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការយុវណៈសុខៈពលៈ8ព្រៀងព្រឹកឡើយសូមអរគុណនិងអរព្រះគុណWe'll be right back.